វិធានការនិងសកម្មភាពឆ្លើយតបបង្ការនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 នាពេលបច្ចុប្បន្ននេះឯកឧត្តមម៉ៅតនិនអភិបាលខេត្តពោធិ៍សាត់បានត្រៀមស្បៀងនិងកំពុងចែកជូនប្រជាពលរដ្ឋតាមអនុសាសន៍របស់សម្ដេចដែលលោកបានមានប្រសាសន៍ថាឲ្យរាជធានីក្រុងខេត្តទាំងអស់ត្រូវរៀបចំផ្ដល់ស្បៀងជូនជនចាស់ជរាគ្មានទីពឹងស្ត្រីមេម៉ាយក្មេងកំព្រាដោយសារការរីករាលដាលនៃជំងឺ COVID-19 ដែលពួកគាត់មិនបានចេញទៅប្រកបរបររកស៊ីផ្សេងៗកន្លងមកតាមអនុសាសន៍របស់សម្ដេចគឺក្រុមការងាររាជរដ្ឋាភិបាលចុះជួយមូលដ្ឋានគ្រប់លំដាប់ថ្នាក់សហការជាមួយរដ្ឋបាលខេត្តក្រុមការដឹកនាំរបស់ឯកឧត្តមម៉ៅតនិនអភិបាលខេត្តបាននាំយកអង្ករសាប៊ូអាល់កុលទៅចែកជូនបងប្អូនប្រជាពលរដ្ឋនៅតាមខ្នងផ្ទះសម្ភារៈដែលមានស្តុកទុកក្នុងឃ្លាំងសម្រាប់ចែកជូនបងប្អូនប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតចំនួន130តោននិងមានគ្រឿងឧបភោគបរិភោគព្រមទាំងពូជបន្លែមួយចំនួនទៀតដើម្បីលើកកម្ពស់ជីវភាពប្រចាំថ្ងៃនិងសុខុមាលភាពរបស់ពួកគាត់ពូជបន្លែទាំងអស់នេះបងប្អូនប្រជាពលរដ្ឋយើងយកទៅសាប្រុសដោយប្រើរយៈពេលខ្លីហើយឆាប់បានទទួលផលមានដូចជាត្រកួនស្ពៃផ្ទីជាដើមក្នុងខេត្តពោធិ៍សាត់គិតត្រឹមថ្ងៃទី9ខែមេសាឆ្នាំ2020នេះមិនមានសកម្មភាពផ្សេងៗដូចជាសកម្មភាពគណៈបកនយោបាយសកម្មភាពអង្គការសមាគមការតវ៉ានានាសភាពការសន្តិសុខនិងស្នាប់ធ្នាប់សភាពការតាមបន្ទាត់ព្រំដែនកម្ពុជាថៃបទល្មើសគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់ផ្សេងៗនិងករណីបង្ក្រាបថ្ងៃទី9ខែមេសាឆ្នាំ2020រដ្ឋបាលខេត្តអញ្ញាធរក្រុងស្រុកឃុំសង្កាត់និងផ្នែកជំនាញពាក់ព័ន្ធបានបន្តធ្វើការផ្សព្វផ្សាយអំពីវិធីបង្ការនិងការពារកុំឲ្យមានជំងឺឆ្លង COVID-19 ដល់បងប្អូនប្រជាពលរដ្ឋតាមរយៈឧបករណ៍ស័ព្ទនិងមធ្យោបាយរថយន្តម៉ូតូមានដូចជារដ្ឋបាលសាលាខេត្តមន្ទីរអង្គភាពជវិញខេត្តយុវជនស្រឡាញ់សន្តិភាពយុវជនសសយកយុវជននិស្សិតបញ្ញវន្តក្មេងវត្តឃុំសង្កាត់វត្តអារាមវិទ្យុទូរទស្សន៍រដ្ឋនិងឯកជនទិន្នន័យពលករពលករនីវិលត្រឡប់ពីបណ្ដាប្រទេសផ្សេងៗចូលមកក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់វិញគិតត្រឹមថ្ងៃទី18ខែមីនាដល់ថ្ងៃទី9ខែមេសាឆ្នាំ2020សរុបចំនួន2028នាក់ស្រី611នាក់ពលករពលករនីទាំងអស់នោះត្រូវបានតាមដាននិងពិនិត្យសុខភាពដោយមណ្ឌលសុខភាពមូលដ្ឋានដែលពួកគាត់រស់នៅនិងបានត្រៀមដាក់ឲ្យនៅដល់ឡាយចំនួន2កន្លែងគឺចាត់តាលិស័ករលាំងនិងកណ្ដៀងថ្ងៃទី9ខែមេសាឆ្នាំ2020ក្រមការងាររាជរដ្ឋាភិបាលចុះជួយមូលដ្ឋាននិងរដ្ឋបាលខេត្តពោធិ៍សាត់បាននាំយកអំណោយជាអង្ករចំនួន251ការុងស្មើនឹង2តោន510គីឡូក្រាមចែកជូនដល់បងប្អូនប្រជាពលរដ្ឋចំនួន3ភូមិដែលខ្វះខាតស្បៀងអំឡុងពេលនៃការរីករាលដាលជំងឺ COVID-19 ធនធានសម្រាប់ត្រៀមបង្ការការរីករាលដាលជំងឺ COVID-19 សម្រាប់រដ្ឋបាលខេត្តពោធិ៍សាត់ដែលមាននៅក្នុងឃ្លាំងដូចជាសម្ភារៈនិងគ្រឿងឧបភោគបរិភោគមួយចំនួនទឹកអាល់កុល30កានសាប៊ូលាងដៃ500លីត្រម៉ាស120ពាន់ម៉ាស់អង្ករ130តោនសាខាកាកបាទក្រហមខេត្តបានប្រគល់អង្គរជូនដល់អនុសាខាកាកបាទក្រហមក្រុងស្រុកសម្រាប់ការងារមនុស្សធម៌មានដូចខាងក្រោមក្រុងពោធិ៍សាត់ចំនួន5តោនស្រុកគណ្ដៀងចំនួន5តោនស្រុកក្រកោចំនួន5តោនស្រុកវាលវែងចំនួន5តោនស្រុកភ្នំក្រវាញចំនួន5តោនស្រុកតលោសែនជ័យចំនួន3តោនស្រុកបាកានចំនួន7តោនអាយដមម៉ៅតនិនអភិបាលខេត្តពោធិ៍សាត់បានផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាល
ដើម្បីរួមគ្នាបង្ការនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ត្រូវរស់នៅស្អាតហូបស្អាតផឹកស្អាតនិងមានអនាម័យល្អត្រូវពាក់ម៉ាស់នៅកន្លែងសាធារណៈនិងលាងសម្អាតដៃជាមួយសាប៊ូឬអាល់កុលឲ្យបានជាប្រចាំ។